យយមកពីធ្វើការដល់មកធ្វើការដល់រស់ snowball អត់ឃើញឃើញតែស៊ីតែស៊ីមិនឃើញ snowball អត់មកមើលណានៅលូនៅលើអ្ហ៎មិនទៅឡើងទៅដល់លើហ្នឹងចុះមក baby មកចុះមក no តែស៊ីមិនហ្នឹងនៅលើតាគេតើមកបោចុះមកទៅបាយហើយបើខ្លាចគ្នាខ្នះហ្នឹងមិនក៏ទៅទៅរកគ្នាឆ្ងល់ដែរនេះហ៎មិនតែស៊ីធ្វើអីតែស៊ីអឺស៊ីបាយដឹងស៊ីបាយទៅយើងហ៎មកស្នូបមកចុះមកមក baby មក baby មកចុះមកចុះមែវមកមកមកចុះមកកូនណាចុះមកលឿនមកលីលើកចដៅលីទៅយកអានេះចុះហត់រួចទេអត់ព្រមចុះទេលើកចដៅតិចយកមកមកបងចុះមក Come on baby មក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 កុំមែវមែវនឹងឯណេះវិញណេះណេះលវស៊ីចុកឯងស៊ីវស៊ីចុកឯងអត់បានមើលស្នូបលទេមែវមែវចុះមកស៊ីបាយមកអីណេះមិនហៃណូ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 បាខូចនេះណូបោះចុះមកលីមកមកមកណូទៅស៊ីស៊ីណូណូ